Hello Mr. មកយីមានរឿងច្រើនណាកុំកាត់ច្រើនពេកទុកកំហឹងទុកអីមកតើវាលវមួយពួកអាហ្នឹងមកពួកវិឆ្នៃទេបើមាននិយាយចឹងលឺអត់វិគេថាជាស៊ីនអត់រីប្លាយអាក្បាលបៃនៅគ្រូវាដូចជាឡើងចាងហើយបងដែរអន់អន់ខ្ញុំថាមិនចង់តបឡើយប៉ុន្តែកុំអោយឲ្យបានចិត្តនិយាយតដែលដែរឡើយអេដំបងខ្ញុំគិតថាចង់ទុកផ្លូវឲ្យវាដែរតែវាក៏បានមកតាំងខ្លួនធ្វើជាឆ្កែបំរើវាថាខំខំគេជាប់ច្រវាក់ដើម្បីខ្ញុំវាគ្រាន់ជាឆ្កែសមៅតែធ្វើដូចឆ្កែធំCome fight with me, come on man we have on line we set the wake up គ្នាYeah, I need it for your rock the chun peel សតែអ្នករ៉េបស្រឡាញ់សង្គមស្រឡាញ់តែឯងអីបាយបំពល់សង្គមចង់ហាលួយកាមលើងអើរកទៅបាញ់នៅវត្តបតុមតែវាចង្រៃគេដេញចាក់បានមុនរត់ប្រកែកពីវត្តបតុមក៏ខ្លែកក៏ខ្លះឲ្យស្រែកយំទៅពួងក្រោយផ្សារផែនសបានសំដីខាងណាអាកាសចង្រៃកុំឲ្យគេហាមមកសុំជំនួយចូលរកថ្ងៃនឹងឯងបានជួយស្អីអ្នកប្រកូនចង់រៃដូចឯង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 ចារកអាកាសបណ្ដូចគេថាជាឈ្លើងគ្រូសាហើយពូហើយប៉ាគាត់ជាក្បាលបណ្ដោះអំណាចណាហើយគេទៅបោះស្នេហ៍ដល់គេអត់ទៅវាខឹងគេអានេះក៏យ៉ាំមិនឡែតែឲ្យមានមុខឆានមកស្រួលគេអោះការនងវាតែមកខ្ញុំមួយថ្ងៃចង់80ដងហើយវាក៏បានឆាតមកខ្ញុំទៀតផងវាថាឌីវីតតែខ្ញុំចង់ប្រាប់មុនមួយខ្ញុំថាខែក្រោយថ្ងៃ7ហ្នឹងថ្ងៃខួបកំណើតខ្ញុំចិត្តដងថ្ងៃនឹងឲ្យខ្ញុំបោះធៀបខ្ញុំជូនម្ដងទៀតអូខេហេនៅដូចជាវានឹងចាន់ក្បាលស៊ីក្បាលចាន់កតុយស៊ីកតុយហើយជំនាញវាមួយទៀតដែរឆានឹងវោឲ្យគេប្រម៉ូតឲ្យធ្វើដូចខួបកំណើតវានឹងអាថឹកអាខុសណាស់យ៉ាងសុំឯកៅពន្លឺក៏វានិយាយមានអីទៀតឡើយរ៉ាប់មកវោះមកអូនពន្លឺពន្លឺដំបូងខ្ញុំគិតថាហៅខួបកំណើតអីដែរណាព្រោះឯងស្គាល់ដែរស្អីខ្ញុំឃើញ DVD ហ្នឹងដែរខ្ញុំអត់ឃើញអាចត្រូវចេញមកយ៉ាងដូចទៅនេះបានដែរបើហឹងបោះឈូតកោចាំឯងប្រាប់ឯង motherfucker ហើយវាចេះអានអា line information របស់ YouTube ទេអីអញដាក់ license អីគេតាមែលុយទៅរៀនមកឯងមកទៅរៀនអាល្ងើក្បាលបែងក្បាលខ្លួនឯងបើភ្លើឯងមកធ្វើចេះស្អីអានេះអញទៅវាអត់លុយរៀនពីមុនចុះឯងមកខំបកាច់ខំនេះដល់ការងារធ្វើដែរចង់ចាយលុយម៉ែឯងដល់ការទៀតមកចាស់ហាបើភ្លើឯងមកគុយនេះទៅគ្រូទៅសាសមកឯងបដៅឲ្យលឿនអញវត់ពួកឯងចាញ់ម្ដងយកសាយក្បាត់មកណា license មកដែរគឺជាគ្រូមកបានកាយមកទៅសិនទៅចាំស៊ីវិរេមកទៅដែរទៅដូចឯងចឹងដែរយើងក៏ដឹងឯងមកចេះឲ្យកុំបាច់ជួយចិត្តតែបើសិនជាឯងចង់ចាំមិនដឹងយើងមិនរៀនពួកឯងទៅបិទទៅបិទនឹងថាមិនអស់មកកាច់ណានៅតែមិនដឹងតែបើសិនពួកឯងទៅពីនៅតែមកផ្លឹងលងីលងីណាក៏បាច់ជើងពីឬក៏មិនជឿក៏ចង់កោឲ្យលេងឯងមកចេះណែវើយពួកអផែពីនៅដើមវោគេចាំមកយូណាផែអត់សុបាយលេងទេបាក់គេលោពួកអូធឺនំអត់មិនសាច់ដូចទេហ
ំណេររបស់បាហើយធ្វើអត្តឃាតដោយសារសំណុំ